អគារសម្រាប់ព្រះសង្ឃលោកសត្សាឌីសូតត្រង់នេះគឺចាប់ដើមដំណើរការការចាក់ថ្នាំដែលប្រព្រឹត្តទៅនៅក្នុងថ្ងៃទី14ខែឧសភាឆ្នាំ2020អគារសម្រាប់ព្រះសង្ឃសត្សាឌីសូតនេះគឺមានទទឹងប្រាំមួយម៉ែត្របណ្ដោយ15ម៉ែត្របែងចែកជាបន្ទប់ចំនួន2បន្ទប់ដែលស្មើនឹង1បន្ទប់7ម៉ែត្រកន្លះគុណនឹង6ម៉ែត្រ បាទពុទ្ធបរិស័ទស្រីប្រុសទាំងឡាយមានបំណងចង់ចូលរួមនៅក្នុងការកសាងឬជាការចាក់ថ្នាំនៅទីសេនាសនៈសម្រាប់ព្រះសង្ឃលោកសត្សានិសូតនេះញាតិញោមអាចចូលរួមជាសំណងឬជាថ្មសំណងត្រូវការ 100 ក្រុងដែលស្មើនឹង5តោនក្នុង1តោនតម្លៃ90ដុល្លារ1ក្រុងតម្លៃ5ដុល្លារថ្ម ចំនួន 8 ម៉ែត្រគីបក្នុង 1 ម៉ែត្រគីបតម្លៃ 15
Sum chmran po nyet nyom che putth borasat prasrai po. Sum chmran po tha ka ngai chak thnum. Sala palai keu ban bachop sop krup hai neu vlie mong 2 rasil po na ni. Nijai rom mo klai ma tha ka chak thnum keu hai hai. Po ka ngai chak thnum nang po keu rut roal samrach che sathapo. Po ni. រឹករាល់នៅវេលាម៉ោង2រសៀលនៅថ្ងៃទី14ខែឧសភាឆ្នាំ2020នេះខ្ញុំណាចាអត់នេះទេគាត់បាយរួចមកចាក់ភ្លាមតែម្ដងតាំងពីម៉ោង2ដល់10គាត់ហ្នឹងឯងតាំងពីម៉ោង12ប៉ុណ្ណាបាយរួចមកចាក់ភ្លាមមកតែ10ជាងហ្នឹងទៅមកមិន10ជាងប៉ុណ្ណឹងឯងលោកមិនទាន់ចេញស្លាផងរូបមេស្អាតបាច់ភ្លៀងមកលើមេច្រើនស្លាប់នេះ បានគឺរួចហើយបើការចាក់ថ្នាំបើដូចរូបភាពដែលខ្ញុំបានឃើញនេះគឺជាងវត្តសំរាប់នេះបើនេះជាងប្រមូលវ៉ាន់នេះបើនេះជាងសម្រាប់ជាងរើយវ៉ាន់ប្រមូលទយោប្រមូលខ្សែភ្លើងលាងអាម៉ូអីអស់ហើយបើច្រើនបើនេះហ្នឹងហើយនេះរូបភាពជាងអូសូមច្រើនពរនេះខ្ញុំជឿនៅបើនេះ សូមចរន្តពរញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសសូមចរន្តពរថាការងារចាក់ថ្នាំសាលាអគារសិក្សាមួយខ្នងដែលមានទទឹង 6 ម៉ែត្របណ្ដោយ 15 ម៉ែត្រដែលប្រព្រឹត្តទៅនៅក្នុងថ្ងៃទី 14 ខែឧសភាឆ្នាំ 2020 គឺបានបញ្ចប់ស្រេចជាស្ថាពរហើយញោមណាបានស្រេចហើយនៅវេលាម៉ោង 2 រសៀលនេះ គឺជាងខំប្រឹងសម្រាប់តាំងពីព្រឹកព្រលឹមមកច្រើនពណ៌ពីជាខំប្រឹងសម្រាប់តាំងពីព្រឹកព្រលឹមមកណាញោមណាទំរំបានហើយទៅនឹងឯងជាឈប់សម្រាប់តែបាយមកផ្លែនឹងឯងរួចក៏ត្រឡប់ទៅវិញណាញោមណាបើនេះបើលើគឺបានរួចស្រេចទៅហើយញោមនឹងស្មានដល់លឿនដល់ម្លឹងណាញោមណាបើលឿនមែនតើបើច្រើនពណ៌ទៅសូមញោមជួយមើលរូបភាព ហើយជាមើពីថ្ងៃទីនឹងបានដោះចេញខ្ញុំចាំដោះរួចបានយើងនឹងគិតជាបន្តថាតើការងារយើងត្រូវធ្វើអ្វីជាបន្តទៅទៀតច្រើនប៉ុណ្ណាហ្នឹងហើយយើងត្រូវធ្វើអ្វីជាបន្តទៅទៀតឥឡូវហ្នឹងយើងដឹងត្រឹមថាការចាក់ថ្នាំនេះគឺបានរួចហើយទៀតហើយក៏មានញាតិញោមជាពុទ្ធបរិស័ទគាត់ចូលរួមមួយចំនួនផងដែរជាមើថ្មនឹងផ្ញើសម្លេងជូនពុទ្ធបរិស័ទទៅណា បងញាតិញោមពុទ្ធបរិស័ទបើអគារសាលានេះគឺស្ថិតនៅផ្នែកខាងលិចបើជ្រុងខាងលិចនៃវត្តប៉ុណ្ណានេះបើនេះរាប់មកអូនញោមនេះបើច្រើនប៉ុណ្ណានេះបើនៅរូបភាពដែលញោមបានឃើញនេះស្រាប់ប៉ុណ្ណានេះបើនេះយើងទៅថ្ងៃអនាគតទៅយើងតមកនៅទីនរូបភាពដែលញោមឃើញហ្នឹងនេះបើថ្ងៃអនាគតយើងតមកទីនញោមតមកនៅវាយជា 4-5 ទៀតណាញោមណាបើនេះយើងអាចបានមួយបន្ទប់ទៀនបើអាចបានមួយបន្ទប់ទៀនហើយនេះគឺចាត់ចែងជា2បន្ទប់នេះបើយើងគិតជាបន្ទប់ក្នុងមួយបន្ទប់ហ្នឹងប្រមាណជាបន្ទប់បានប្រមាណជា 7 ម៉ែត្របើ 7 ម៉ែត្រកន្លះក្នុងមួយបន្ទប់មួយបន្ទប់ហ្នឹងណាមួយបន្ទប់7 ម៉ែត្រកន្លះបើជាសូមញាតិញោមជ្រាបជាព័ត៌មានបើ ខាងមុខនេះយើងត្រូវធ្វើការចាក់ដីនេះខាងនេះប៉ុណ្ណេះចាក់ដីខាងមុខនេះគឺអស់បន្តិចឡានទេច្រើនប៉ុណ្ណេះអស់ច្រើនយើងនេះអស់ច្រើនហើយយើងក៏មិនដឹងថាត្រូវអស់ដីប្រមាណឡានដែរច្រើនប៉ុណ្ណេះគ្រាន់ថាការចាក់ដីតាំងតែអស់ច្រើនបើច្រើនប៉ុណ្ណេះ សូមអរគុណញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្នាបងដែលបានជួយការងារនេះ បងណាញាតិញោមសូមអរគុណណាស់ហើយញាតិញោមបានជួយការងារនេះរហូតដល់ចប់គ្រប់ណាស់បងណា
ឯញាតិញោមណាបានជួយក្តីមិនបានជួយក្តីក៏សូមត្រេកអររីករាយអនុមោទនាយកនៅបញ្ញកុសលការចេញពីសេចក្តីជ្រះថ្លាកសាងធ្នឹមសាលាបាលីនៅក្នុងវត្តអូតិកីទាំងអស់គ្នាណាញោមណាសូមអនុមោទនា